ព្រឹកថ្ងៃទី4ខែមិនិនាឆ្នាំ2020នាយកដ្ឋានគណនយោបាយពាណិជ្ជកម្មនៃអគ្គនាយកដ្ឋានជំរុញពាណិជ្ជកម្មសហការជាមួយមន្ទីរពាណិជ្ជកម្មខេត្តពោធិ៍សាត់បានបើកសិក្ខាសាលាផ្សព្វផ្សាយស្ដីពីគោលនយោបាយអភិវឌ្ឍវិស័យពាណិជ្ជកម្មកម្ពុជានិងការបញ្ជ្រាបការយល់ដឹងអំពីដំណើរការវិវត្តនៃសហគមន៍សេដ្ឋកិច្ចអាស៊ានក្រុមអធិបតីភាពលោកតាន់យុវរតអគ្គនាយករងនៃអគ្គនាយកដ្ឋានជំរុញពាណិជ្ជកម្មលោកស្រីឈុនសេរីរតប្រធានមន្ទីរពាណិជ្ជកម្មខេត្តបានថ្លែងអំណរគុណចំពោះអគ្គនាយកដ្ឋានជំរុញពាណិជ្ជកម្មដែលបានរៀបចំសិក្ខាសាលានេះឡើងដើម្បីផ្សព្វផ្សាយដល់សាធារណជនជាពិសេសមន្ត្រីរាជការពាណិជ្ជករយុវជនសិស្សនិស្សិតក្នុងការចែករំលែកចំណេះដឹងព័ត៌មាននិងសមិទ្ធផលថ្មីៗដែលបាននឹងកំពុងអនុវត្តស្របតាមគោលនយោបាយយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4របស់រាជរដ្ឋាភិបាលនាពេលបច្ចុប្បន្ននេះមន្ត្រីប្រតិកម្មខេត្តពោធិ៍សាត់ដែលជាអង្គភិបាលរដ្ឋបាលសេដ្ឋកិច្ចតំណាងឲ្យក្រសួងពាណិជ្ជកម្មបានទទួលបន្ទុកអនុវត្តគ្រប់គ្រងវិស័យពាណិជ្ជកម្មនៅក្នុងមូលដ្ឋាននិងសម្រាប់សម្រួលសកម្មភាពការងារចេញបានប្រកបអាជីវកម្មបានចំនួន1017មូលដ្ឋានលោកតាន់យុវរតមានប្រសាសន៍ថាសិក្ខាសាលាថ្ងៃនេះផ្សព្វផ្សាយអំពីគោលនយោបាយនិងយន្តការរបស់រាជរដ្ឋាភិបាលដែលបាននឹងកំពុងអនុវត្តយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4ដែលក្នុងនោះទិសដៅសំខាន់មួយគឺធ្វើយ៉ាងណាឲ្យកម្ពុជាទទួលបានភាពប្រកួតប្រជែងខ្ពស់បង្កើតបាននូវកលានុវត្តភាពទាក់ទាញខាងវិនិយោគនិងធុរកិច្ចពីបរទេសព្រមទាំងធ្វើពិពិធកម្មទីផ្សារនាំចេញឈានចូលទៅក្នុងខ្សែបណ្ដាញផលិតកម្មតំបន់និងពិភពលោកសិក្ខាសាលាថ្ងៃនេះគឺជាវេទិកាដ៏សំខាន់មួយក្នុងការពិនិត្យមើលបច្ចុប្បន្នភាពនិងសមិទ្ធផលដែលបានសម្រេចបាននៅក្នុងដំណើរការសមាហរណកម្មសេដ្ឋកិច្ចអាស៊ានក្រុមសសរស្ដម្ភសហគមន៍សេដ្ឋកិច្ចអាស៊ានដើម្បីជាមូលដ្ឋានសម្រាប់ពិចារណានិងខិតខំអនុវត្តឱ្យបានជោគជ័យបន្តទៀត